សូមគោរពនឹងជំរាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិមុននឹងចូលដល់ព័ត៌មានពិស្ដារសូមជួននឹងមេតការព័ត៌មានសំខាន់សំខាន់ជាមុនសិនករណីផ្ទុះនឹងឆាបឆេះជាអណ្ដាតភ្លើងពីពេញមេឃានៅពេលយប់នៅតំបន់កាហ្សាជនជាតិយូយ៉ាណេដើរក្បួនបង្ហាញការរួបរวมនៅពេលដែលប្រទេសវ៉េណេស៊ុយអេឡាធ្វើប្រជាមតិនឹងក្រធ្លាក់ខ្លាំងនៅភ ieck ខាងជើងអង់គ្លេសនាំឲ្យមានផលវិបាកផ្លូវ Highway និងផ្ដាច់ចរន្តអាកាសនីទូរទស្សនិកជនជាទីគោរពផ្ដាំព័ត៌មានជាដំបូងគេនេះដែរគឺករណីផ្ទុះឡើងថ្មីត្រូវបានគេលើនិងបានឃើញផ្ទុះយ៉ាងឆាប់ឆេះនៅតំបន់កាសាស្ទ្រីបកាលពីយប់ថ្ងៃអាទិត្យគណៈដែរសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានបន្តជាថ្មីដែរយោធាអ៊ីស្រាអែលកាលពីថ្ងៃអាទិត្យនេះក៏បាននិយាយដែរថាការវាយលុកទឹកដីរបស់ខ្លួនបានពង្រីកទៅគ្រប់ផ្នែកនៃតំបន់កាសាហើយពួកគេក៏បានបញ្ជាឲ្យមានការជម្លៀសមនុស្សបន្ថែមទៀតនៅភាគខាងត្បូងដែលមានវងមនុស្សច្រើនខណៈដែលពួកគេបានផ្ដាច់ញាធ្វើប្រតិបត្តិការនៅទីនោះប្រឆាំងទៅនឹងក្រុមហាម៉ាស់និងមានកម្លាំងមិនតិចជាងការបំផ្លិចបំផ្លាញនៅភាគខាងជើងឡើយការទម្លាក់គ្រាប់បែកយ៉ាងខ្លាំងបានធ្វើតាមការបញ្ជាឲ្យជម្លៀសហើយប៉ាឡេស្ទីនបាននិយាយថាពួកគេកំពុងរត់ចេញពីកន្លែងដែលត្រូវនៅក្នុងទឹកដីបិទជិតនឹងជាប់ព្រំដែនអ៊ីស្រាអែលនិងអេស៊ីបដែរប្រជាជន3,300,000នាក់នៅកាសាជាច្រើនត្រូវបានប្រមូលផ្ដុំនៅភាគខាងត្បូងបន្ទាប់ពីអ៊ីស្រាអែលបានបញ្ជាឲ្យជនស៊ីវិលចាកចេញពីភាគខាងជើងនៅដើមដំបូងនៃសង្គ្រាមដែលត្រូវបានបង្កឡើងដោយការវាយប្រហារដោយក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលានៅអ៊ីស្រាអែលដែលបានសម្លាប់មនុស្សប្រហែល 1,200 នាក់ដែលភាគច្រើនជាជនស៊ីវិលអង្គការសហប្រជាជាតិបានប៉ាន់ប្រមាណថាប្រជាជនប៉ាឡេស្ទីន 1,800,000 នាក់នៅកាសាត្រូវបានផ្លាស់ទីលំនៅលោកជូលៀតតូម៉ាប្រធានផ្នែកទំនាក់ទំនងនៅទីភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនបាននិយាយថាមនុស្សជិត 958,000 នាក់គឺស្ថិតនៅក្នុងកន្លែងសង្គ្រោះ99កន្លែងរបស់អង្គការសហប្រជាជាតិនៅភៀសខាងត្បូងក្រសួងសុខាភិបាលនៅកាសារបស់ក្រុមហាម៉ាស់បាននិយាយថាចំនួនអ្នកស្លាប់នៅទីនោះចាប់តាំងពីថ្ងៃទី7ខែតុលាបានលើសពី 15,500 នាក់ហើយមានមនុស្សជាង 41,000 នាក់បានរងរបួសផងដែររីឯប្រទេសវ៉េណេស៊ុយអេឡាបានធ្វើប្រជាមតិលើការទាមទារលើតំបន់សម្បូរព្រៃនិងរ៉ែក្នុងនោះប្រជាជនគីយ៉ាណារាប់រយនាក់គឺបានបង្ហាញពីការគាំទ្ររបស់ពួកគេចំពោះរដ្ឋាភិបាលដែលពួកគេកាលពីថ្ងៃអាទិត្យគណៈដែរប្រទេសជិតខាងវ៉េណេស៊ុយអេឡាគឺបានធ្វើប្រជាមតិមួយដើម្បីទាមទារអធិបតេយ្យភាពលើទឹកដីដ៏ធំនៃទឹកដីរបស់ខ្លួនប្រជាជននៃតំបន់ចំនួនអេសេគីបូបានប្រមូលផ្តុំគ្នាជារង្វង់មួយហើយបានបង្កើតផែនទីនៃប្រទេសគូយ៉ាណាដែរនៅក្នុងរដ្ឋធានីចចថោនពួកគេបានដើរដង្ហែនិងកាន់ដៃគ្នានៅក្នុងអ្វីដែលគេហៅថារង្វង់នៃការរួបរวมដើម្បីបង្ហាញពីការគ្រប់គ្រងរបស់ពួកគេចំពោះអធិបតេយ្យភាពរបស់គូយ៉ាណាលើអេសេគីបូនៅព្រឹកថ្ងៃដដែលប្រធានាធិបតីគូយ៉ាណាអ៊ីហ្វាអានអាលីបាននិយាយថាអេសេគីបូនឹងបាននិយាយថាគូយ៉ាណាកំពុងបម្រើការទូតជាខ្សែការពារទី1ប៉ុន្តែកំពុងធ្វើការជាបន្តបន្ទាប់ដើម្បីធានាថាព្រំដែនរបស់ខ្លួននៅដដែល
ប្រទេសគូយ៉ាណាចាត់ទុកការបោះឆ្នោតប្រជាមតិជាជំហានឆ្ពោះទៅរកឧបសម្ព័ន្ធហើយការបោះឆ្នោតក៏មានអ្នករស់នៅជិតខាងផងដែរមានសំណួរជាច្រើនសួរថាតើប្រជាជនវេណេស៊ុយអេឡាគ្រប់គ្រងការបង្កើតនៅរដ្ឋអេសេគីបូផ្ដល់សិទ្ធិដល់អ្នករស់នៅបច្ចុប្បន្ននិងអនាគតនិងបដិសេធយុត្តាធិការរបស់តុលាការកម្ពុជារបស់អង្គការសហប្រជាជាតិដែរឬទេក្នុងការដោះស្រាយការខ្វែងគំនិតគ្នារវាងប្រទេសអាមេរិកខាងត្បូងទាំងពីរនេះរីឯប្រលធ្លាក់ខ្លាំងគឺបានក្រត់ដណ្ដប់ផ្នែកខ្លះនៃចក្រភពអង់គ្លេសកាលពីថ្ងៃអាទិត្យនេះដែលបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញនៅការធ្វើដំណើរសម្រាប់អ្នកបើកបរនិងបានផ្ដាច់ចរន្តអគ្គិសនីនៅផ្ទះរាប់ពាន់ខ្នងផងដែរមន្ត្រីបាននិយាយថាប្រលធ្លាក់ខ្លាំងនៅភាគខាងជើងប្រទេសអង់គ្លេសបានបង្ខំឲ្យអ្នកបើកបរត្រូវស្វែងរកទីជម្រកឬចំណាយពេលមួយយប់នៅក្នុងរថយន្តរបស់ពួកគេហើយបានផ្ដាច់ចរន្តអគ្គិសនីដល់អតិថិជនជាង 2,500 នាក់នៅ Crusader ក្នុង Lake District សារព័ត៌មាន Sky News បានរាយការណ៍ថាផ្លូវតែមួយគត់ដែលចូលទៅក្នុងភូមិនេះដោយសារតែលក្ខខណ្ឌអាកាសធាតុមិនល្អនាង Jenny Israel Kyle បាននិយាយនៅពេលដែលនាងឈរនៅលើកសិដ្ឋានគ្រួសារដែលគ្របដណ្ដប់ទៅដោយព្រិលរបស់នាងដែលបាននិយាយថាយើងមិនដែលឃើញព្រិលក្រាស់បែបនេះទេមានព្រិលធ្លាក់យ៉ាងខ្លាំងនាពេលកន្លងមកដែរប៉ុន្តែនេះគឺជាស្ថានភាពមិនធ្លាប់មានពីមុនមកទេការជួបជុំនាពេលកាលពីថ្ងៃសៅរ៍នេះគឺត្រូវបានបោះបង់ចោលទាំងអស់ដោយសារតែបញ្ហាអាកាសធាតុលោក Oreck Mashall និងលោក Andrew Fell បាននិយាយថាមនុស្សគ្រប់គ្នាកំពុងតែជួយគ្នាទៅវិញទៅមកដើម្បីព្យាយាមចាកចេញពីតំបន់នោះដោយសុវត្ថិភាពប៉ុន្តែសូម្បីតែការបើកបរចុះពីលើភ្នំក៏មានភាពមិនច្បាស់លាស់ផងដែរលោកបាននិយាយថាខ្ញុំបើកបរផ្លូវចុះក្នុងល្បឿន1ម៉ោងនៅក្នុងរយៈពេល1ម៉ោងប៉ុន្តែវាហាក់ដូចជាជិះនៅលើរទេះរុញអញ្ចឹងដែរវាពិតជាគ្រោះថ្នាក់ខ្លាំងណាស់ងាកទៅចាប់អារម្មណ៍នៅក្នុងប្រទេសរុស្ស៊ីអាណោះវិញគឺនៅពេលនេះទីក្រុងមូស្គូគឺបានទប់ទល់ទៅនឹងស្ថានភាពធ្លាក់ប្រល់ដ៏ខ្លាំងកាលពីថ្ងៃអាទិត្យនេះដោយអាជ្ញាធរគឺបានធានាដល់សាធារណជនថាប្រព័ន្ធដឹកជញ្ជូនរបស់ទីក្រុងនេះនឹងមិនរងផលប៉ះពាល់ពីឥទ្ធិពលប្រល័យហើយនឹងបន្តដំណើរការដោយរលូនផងដែរនាយកដ្ឋានដឹកជញ្ជូននៅតំបន់បានបញ្ជាក់ការពីរុស្ស៊ីថ្ងៃអាទិត្យថាប្រព័ន្ធដឹកជញ្ជូននៅក្នុងទីក្រុងកំពុងដំណើរការយ៉ាងរលូនដោយគ្មានការពន្យារពេលធំដុំអ្វីនោះឡើយទីភ្នាក់ងារដឹកជញ្ជូនតាមផ្លូវអាកាសសហព័ន្ធរុស្ស៊ីរុសាវិជាតិស៊ីយ៉ាបាននិយាយថាអាកាសយានដ្ឋាននៅក្នុងទីក្រុងមូស្គូកំពុងដំណើរការជាធម្មតាទោះបីជាមានព្រឹត្តិធ្លាក់ខ្លាំងក៏ដោយយោងតាមលោកអេវជេនីទីស្កូវិតអ្នកជំនាញឈានមុខគេនៅក្នុងមជ្ឈមណ្ឌលអាកាសធាតុរបស់បានឲ្យដឹងថាជំរឿព្រិលគឺនៅក្នុងទីក្រុងត្រូវបានគេរំពឹងថានឹងមានការកើនឡើង19សង់ទីម៉ែត្រទៅ28សង់ទីម៉ែត្រនៅថ្ងៃច័ន្ទដែលជាកម្រិតធម្មតា4ដងឯណោះទន្ទឹមនឹងនេះដែរអភិបាលក្រុងមូស្គូបាននិយាយថាសេវាកម្មរបស់ទីក្រុងនឹងបង្កើតកិច្ចខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីទប់ទល់ទៅនឹងការធ្លាក់ព្រិលខ្លាំងនៅក្នុងឆ្នាំនេះ3号的当地时间上午11点左右开始សម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយគ្នានេះដែរគឺប្រធានាធិបតីគុយបាលោក Miguel Díaz-Canel គឺបានមកដល់ទីក្រុងតេអេរ៉ង់កាលពីល្ងាចថ្ងៃអាទិត្យនេះសម្រាប់ដំណើរទស្សនកិច្ចផ្លូវការនិងទីតាំងដែលរូបលោកត្រូវបានស្វាគមន៍ដោយរដ្ឋមន្ត្រីសុខាភិបាលអ៊ីរ៉ង់គឺលោក Brahim Inoulahi
នេះគឺជាដំណើរទស្សនកិច្ចលើកដំបូងរបស់ប្រធានាធិបតីគុយបាទៅកាន់ប្រទេសអ៊ីរ៉ង់បន្ទាប់ពីអតីតមេដឹកនាំ Fidel Castro បានធ្វើដំណើរទស្សនកិច្ចនៅក្នុងឆ្នាំ2001មកសូមបញ្ជាក់ថាប្រធានាធិបតីអ៊ីរ៉ង់លោក Ibrahim Raisi ក៏ធ្លាប់បំពេញទស្សនកិច្ចនៅគុយបាកាលពីខែមិថុនាផងដែរលោក Diya Canel នឹងត្រូវបានស្វាគមន៍ជាផ្លូវការដោយលោក Raisi នៅថ្ងៃច័ន្ទនេះទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សនិកជនបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលនៅក្នុងការតាមដានទស្សនារបស់អស់លោកអ្នកនៅពេលនេះដែរខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា